OK អញ្ចឹងជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្ញុំម្ដងទៀតហើយហើយថ្ងៃនេះយើងនឹងស្វែងយល់បន្ថែមអំពី Linux User Management។ វាគឺជា fundamental skill សំខាន់ដែលយើងត្រូវការសម្រាប់ជា Linux Administrator ឬក៏ជា Power User។ ហើយនឹងបញ្ចប់វីដេអូនេះអ្នកទាំងអស់គ្នានឹងយល់អំពី process នៃការ create user ការ switch រវាង account នីមួយៗនិង navigate Linux file system ជា different user។ OK អញ្ចឹង let's start។ អញ្ចឹងទី1យើងមាន Linux យ៉ាងមកយើង sign in ធម្មតាមកហើយអញ្ចឹង command ទី1គឺយើងត្រូវស្វែងយល់គឺ who am I។ អញ្ចឹង who am I វានឹងឆែកមើលទៅលើថាតើយើងកំពុង login នឹងជានរណាជា root ឬក៏ជា user ធម្មតា។អញ្ចឹងពេលខ្ញុំវាយ whoami នេះវាប្រាប់ថា user យល់ឡងអញ្ចឹងខ្ញុំជា user ធម្មតាហើយ command មួយទៀតក៏យើងអាចប្រើបានដែរគឺ pwd។ pwd មានន័យថា print working directory គឺវាប្រាប់ថាយើងកំពុងឈរនៅលើ directory មួយណា។អញ្ចឹងខ្ញុំ enter មកវាប្រាប់ថាខ្ញុំកំពុងឈរលើ home/home/ulong។ បាទចំពោះ command មួយទៀតគឺជា command ដែលយើងត្រូវការសម្រាប់ add user។ អញ្ចឹងដើម្បីធ្វើការ add user យើងត្រូវការ privilege command។ អញ្ចឹងយើងត្រូវវាយ sudo user add បន្ទាប់មកយើងត្រូវប្រើ dash m។ អញ្ចឹង dash m ហ្នឹងធ្វើអីគេ?អញ្ចឹង dash m ហ្នឹងគឺវាត្រូវការបង្កើត home directory សម្រាប់ user ហ្នឹង។ home directory ហ្នឹងគឺនេះ home/home/ulong តមកខ្ញុំ dash s អញ្ចឹង dash s ហ្នឹងវាធ្វើអីគេ?អញ្ចឹង dash s ហ្នឹងគឺខ្ញុំឲ្យ command វា set bash ជា default shell របស់វា។អញ្ចឹងខ្ញុំអាច bin bash អញ្ចឹងកាលណាតែខ្ញុំ log in ចូល user ហ្នឹងគឺវាប្រើ bash ជា default terminal របស់វា។តមកខ្ញុំត្រូវ specify name អញ្ចឹងខ្ញុំដាក់ឈ្មោះ demo user enter មកវាត្រូវការ password ដោយសារយើងប្រើ sudo អញ្ចឹងខ្ញុំ enter password មកបាទអញ្ចឹងវា successful ហើយតមកយើងអាចធ្វើការ check បានយើងអាច ls /home តមកយើងឃើញថាយើងឃើញមាន folder demo user ហើយយើងបង្កើត user ហ្នឹងហើយតមកយើងត្រូវ set password ទៅលើ user ហ្នឹងអញ្ចឹងខ្ញុំអាចប្រើ sudo តមកយើងប្រើ passwd តមកឈ្មោះ user ហ្នឹងគឺ demo user តមកយើងដាក់ password ថ្មីមកបាទ OK បន្ទាប់មកពេលដែលយើងដាក់ password ហើយតើយើងចង់ switch ទៅ user ហ្នឹងមិនអញ្ចឹងដើម្បី switch ទៅការ user យើងអាចប្រើ su។ su មានន័យថា switch user តមក dash តមកយើងវាយឈ្មោះ user ហ្នឹង demo user អញ្ចឹងទៅហើយយើង prompt password យើងវាយ password របស់ user ហ្នឹងទៅបាទឥឡូវនេះយើងចូលក្នុង user ហ្នឹងហើយអញ្ចឹងមកយើងវាយ who am I នេះយើង show demo user ឬក៏ pwd វាប្រាប់ថាឥឡូវយើងកំពុងឈរនៅក្នុង home នៅក្នុង demo user។ ដើម្បីអាចធ្វើការតេស្តបង្កើត directory ទៅ mkdir projects យើង ls មកនេះយើងឃើញយើងបង្កើតហើយយើងអាច ls la មកដើម្បីមើលអស់គឺយើងឃើញថា project ហ្នឹងគឺបង្កើតដោយ demo user។ OK អញ្ចឹងដើម្បីយើង return ទៅ user ដើមវិញតែយើងធ្វើម៉េច?អញ្ចឹងយើងអាច exit ពេលទៅការ exit គឺវាចូលទៅ user ដើមដែលយើង login ដំបូងគឺ user ulong នេះហើយបើអ្នកទាំងអស់គ្នាចង់មើលថាក្នុង system យើងមាន user គេខ្លះយើងចង់ check all user យើងអាចប្រើ cat etc តមក pass wd អញ្ចឹងយើងឃើញថានៅក្នុង system យើងគឺមាននេះជា user ទាំងអស់នេះ root daemon bin sys james man lp mail ដល់ពេលមកខាងក្រៅនេះគឺ demo user ដែលយើងបង្កើតមិញជាមួយនឹង permission របស់គេហើយជាមួយនឹង home directory ជាមួយនឹង shell របស់គេឬក៏អ្នកទាំងអស់គ្នាអាចប្រើ command នឹងដែរប៉ុន្តែយើង search specific មកអញ្ចឹងយើងប្រើ grep ក៏បានប្រើ demo user មកឬក៏ខ្ញុំចង់ឆែកលើ user ខ្ញុំនេះបាទនេះគឺវា show ជាចេះយើងប្រើ grep បាទអញ្ចឹងអរគុណច្រើនទាំងអស់គ្នាសម្រាប់ការទស្សនា short tutorial នេះ។វីដេអូខ្ញុំគឺចប់តែត្រឹមហ្នឹង។